ក្រុមនឹងជម្រាបសួរត្រាល់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដាឈ្មោះលោកអ្នកអត្ថបទព្រមមានថ្មីមិត្តហើយដែលមានចំណងជើងថាធ្លាប់តែឃើញតតបាល់ក្នុងទីលានច័ន្ទវឌ្ឍនាការបែរមកអង្គុយវិញនំអន្សងយ៉ាងតំណង ព្រមមិត្តអ្នកគ្រប់គ្រងវិស័យកីឡាបាល់ទាត់នៅកម្ពុជាច្បាស់ជាស្គាល់កីឡាករជម្រើសជាតិច័ន្ទវឌ្ឍនាការច្បាស់ដោយថ្ងៃមិនខានដែលកន្លងមកគេច្រើនតែឃើញកីឡាករពេលអាវលេខ11រូបនេះបង្ហាញខ្លួននៅលើទីលានប្រកួតបាល់ទាត់ដោយឡាយស្រាប់តែថ្មីថ្មីនេះវឌ្ឍនាការបង្ហាញខ្លួនអង្គុយវិញអន្សមដល់គួរឲ្យខ្នាញ់ផ្អើលទៅវិញវីដេអូត្រឹមប៉ុន្មាននាទីដែលបង្ហាញពីសកម្មភាពកីឡាបាល់ទាត់រូបសង្ហាច័ន្ទវ
ដែលបានបង្ហាញពីការចេះចែករំលែកតៗគ្នាដោយអ្នកខ្លះថែមទាំងបញ្ចេញយោបល់ក្នុងន័យលើកសរសើរពីចរិតរបស់វឌ្ឍនៈតោះលោកជាបរិមាណប៉ុន្តែចង់ចេះចង់រៀនចំណេះដឹងថ្មីថ្មីដោយមិនប្រកាន់ ទន្ទឹមនឹងនោះក៏មានមហាជនមួយចំនួនទៀតបានបង្ហាញអារម្មណ៍ថាប្លែកភ្នែកម្យ៉ាងប្រទ្រលប់ទៅឃើញខ្សែពីយុទ្ធដ៏ឆ្នើមរបស់ក្លឹបបង្កេតរូបនេះរត់ដណ្ដើមមកទាត់នៅក្នុងទីលានប្រកួតតែបែរមកអង្គុយវិកនំមិនសមទៅវិញសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា